សហរដ្ឋអាមេរិកសម្ដែងការព្រួយបារម្ភចំពោះការប្រយុទ្ធជាបន្តដែលបង្កគ្រោះថ្នាក់និងការបាត់បង់ជីវិតនៅតាមកន្លែងជាច្រើនតាមបណ្ដោយព្រំដែនប្រទេសកម្ពុជាថៃលោក Marco Rubio រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានគូបញ្ជាក់ថាសហរដ្ឋអាមេរិកមានការព្រួយបារម្ភចំពោះការប្រយុទ្ធជាបន្តដែលបង្កគ្រោះថ្នាក់និងការបាត់បង់ជីវិតនៅតាមកន្លែងជាច្រើនតាមបណ្ដោយព្រំដែនប្រទេសកម្ពុជាថៃនេះបើយោងតាមប្រភពព័ត៌មានពីស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានាព្រឹកថ្ងៃ10ខែធ្នូឆ្នាំ2025នេះប្រភពដដែលបានបន្តថាសហរដ្ឋអាមេរិកទទួលជាខ្លាំងឲ្យបញ្ឈប់ជាបន្ទាន់នៅអរិភាពនេះនិងការការពារជនស៊ីវិលព្រមទាំងភាគីទាំងពីរឲ្យត្រឡប់ទៅគោរពវិធានក្នុងការកាត់បន្ថយភាពតានតឹងដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងកូឡាឡាំពួរថ្ងៃទី26ខែតុលាដែលបានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីកម្ពុជានិងថៃនិងបានធ្វើជាសាក្សីដោយប្រធានាធិបតី Donald Trump និងនាយករដ្ឋមន្ត្រីម៉ាឡេស៊ី Anwar Ibrahim